ទូលព្រះបង្គំខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃ ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមន្ត្រីសង្ឃប្រធេរានុធេរៈនិងវគ្គភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដី ในสกอลประพุทธศาสนาสมจำรานโปดอลสมดัชตรงไอจอดดอมลูกจิมติวเนี่ยออกญาลูกลูกใส่พุทธบรสัตตังอตามระยะกาบสายในสถานในวิจุบยอนขนงเปลอุปาวสัทธสัลนี่ตูลเปรียบังคุมขยมประกาศรณาธรรมาเพียบบานนึก ព្រះជានុញ្ញាតអនុញ្ញាតដើម្បីលើកឡើងនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងក្នុងថ្ងៃនេះគឺសម្ដែងអំពីអធិពលនៃពាក្យសម្ដីដើម្បីជាការងាយស្រួលដល់ការអត្ថាធិប្បាយបកស្រាយព្រះធម៌ដែលតកតងទៅនឹងអធិពលនៃការប្រើប្រាស់ពាក្យសម្ដីនោះទូលព្រះបង្គំ ខ្ញុំប្រកាសរណាសូមលើកឡើងនៅប្រវត្តិពាក្យដែលជាប់តកតងជាមួយនឹងការប្រើប្រាស់ពាក្យសម្ដីនេះខ្លះៗដើម្បីនិទានជាកិច្ចខាងដើមសាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយពាក្យសម្ដីភាសាដែលប្រើប្រាស់ សពថ្ងៃគឺជាមធ្យោបាយសម្រាប់បញ្ជូនចំណេះដឹងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបញ្ជូនព័ត៌មានពីមនុស្សម្នាក់ទៅអ្នកដទៃផ្សេងទៀតការបញ្ជូនតាមពាក្យសម្ដីនេះគឺជាផ្នែកមួយនៃការប្រើភាសាទាំង4ផ្នែកគឺគេបញ្ជូន ព័ត៌មានពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយប្រើភាសាទាំង4គឺភាសាសរសេរភាសាសញ្ញាភាសាកាយវិការនិងភាសាសម្ដីនៅក្នុងពេលនេះជាប្រធានបទច្បងត្រូវលើកឡើងអំពីការប្រើភាសាសម្ដីភាសាសម្ដីដែលផ្ដល់ព័ត៌មាននេះជារឿងសំខាន់ណាស់នៅក្នុងប្រទេសកម្ពុជាយើង បានមានពាក្យដាស់តឿនក្រើនរំលឹកជាច្រើនអំពីការប្រើពាក្យសម្ដីព្រោះថាសម្ដីអាចចេញលទ្ធផលទៅជាអាក្រក់ក៏មានចេញលទ្ធផលទៅជាល្អក៏មានមានន័យថាប្រើប្រាស់បានផលអាក្រក់ឬប្រើក្នុងផ្លូវអាក្រក់ក៏មានប្រើប្រាស់ល្អក្នុងផ្លូវល្អក៏មានអាស្រ័យទៅនឹងការប្រើប្រាស់ អាស្រ័យហេតុនោះហើយបានជាបុរាណលោកលើកឡើងថាសម្ដីជារឿងសំខាន់គឺសម្ដីជាឯកលេខជាតូអសជាត្រីពេលខ្លះលោកថាសម្ដីសជាតមយិតសពូជឬសម្ដីសជាតមយិតសត្រកូលមនុស្សគេយកសម្ដីតម្រីគេយកភ្លុកពាក្យទាំងនេះជាដើមមានសេចក្តីនៃបញ្ជាក់ថា ការទំនាក់ទំនងកិច្ចការមុននឹងចេញទៅជាអសមុននឹងចេញទៅជាការផ្ដើមចាប់កម្មវិធីស្អីមួយគឺកើតឡើងមកដោយពាក្យសម្ដីពីខាងដើមសិនហើយបានមានការសរសេរអសលើកឡើងទៅតាមអ្វីដែលយើងចង់បង្ហាញប្រាប់គេដោយពាក្យថាលេខជាតូសម្ដីជាឯកលេខជាតូអសជាត្រីនោះមនុស្សគេយកសម្ដីតម្រីគេយកភ្លុក គឺចង់បញ្ជាក់ថាមនុស្សយើងត្រូវប្រើប្រាស់ពាក្យសម្ដីជាខ្លឹមគេគោរពគេកោតខ្លាចមានអំណាចយកជាផ្លូវការបានដោយសារពាក្យសម្ដី
hay sâm đầy nít tiết sao ai bằng hai nhóm phí lẽ cả nạ tạ chả rắc rõ bỏ mần nụ thả lại thân nâu nâng mần nụ thao tiếp đợi cả pra sâm đầy tờ tam sân thán đôi bịa kì pra tờ tam hào thả tê xạ dô bái ca lạ dô bái nâng văn nạ dô bài pra tờ tam ca tờ tam tờ tam phùi bông vông trọ cô nâng tờ tam sọc tê đôi dương hào thả kriêm mập hề xa nụ ca pra bịa sâm đầy đàl ai ao dương rong tục ao dương rong tu rong lùm ba vinh của miền ban chỉ lúc muốn nâng ao dương pra bịa sâm đầy lúc ao kết giang tràn bẹp tràn giang đôi chỉ lúc thả ăn đát chỉ ăn còn lóng ban sọc tục phong của pru tài ăn đát còn lo khó ai nòm tục tu đòi khốn còn lo từ trứ ác trừ bàn thà lục nẹt che lục nẹt prát môn nâng đi dây sẽ đấy cứ cái trời kết ở mọt chót bàn kia đi dây cứ cái do bẹt đông thôi ăn đát mình men do ăn đát thôi bẹt đông nụ tì mình tay bần nọ tiết sao nơi bê na đại dương phát phao y khla mình cho bạc lo mình cho bạc ca nâng ác miên tục tố đọc luôn bổ rán thà nơi sinh nghiêm chì chiêng sẽ đấy hộp chạy cháy chì chiêng mọt tùm nề chá bồ rán quật bồ tam vô ha tha kì ai miên tử chí phì miên phân nê phí kì ai miên mọt tử mùi miên nây tha ai sạch đắp ai chán chiêng nị dì ai mơ là ai chán chiêng nị dì tớ viên mần miên tốc viên mần miên tố viên mần miên lùm bạc đòn khuôn mà lo hơi sụp hê sạch rư có cầm rong phía priên bạc đào phía ọp rung giang chán đài bộ ràn bàn lược làng mà tiện tông nâng bịa xâm đầy ní mình toàn ọc tê nâng miền tràn tiết bàn tay ở vây đầy trong bánh chạy cư khoan tay chỉ ca prong prành prất priêng ca pra phía xa ao trớ tư tam lùm đạp thân ạ miền phía xa song khả sáp miền phía xa riêng chỉ sáp miền phía xa nẹ tiếp nẹ kapu phía xa ca tu chỉ đàm chỉ bị xe nẹ khang ở xo xa cư kỳ trâu chế pra phía xa tầng ọt nì khăn ông phía xa vị trí kỳ bố thà phía xa đó là o chiên kê trăm trâu chiên kê cư phía xa tế xa nâng phía xa xoăn đạ cả thà bần tọp một tiết ca sơ xây át tập bọt hay bần tọp một tiết ca nì dây xa mạnh thòm mà đá chế phía xa thòm mà đá phía xa đài là o sô krat chiên kê cư phía xa tế xa nâng phía xa sân đà rạc cả thà cư xâm rạch xâm răng tiên tốt mọt chọt đồ chân ấy bà xong nè tê xin à cả đấy nè sân đà rạc cả thà cả đấy cư trâu tại pra phía xa cho bà lô phía xa trầm trâu cùng áo khó tờ tam tùm rung nây ca pra phía xa lẹ cả nạ đài pra phía xa miên khó miên trâu nô tu bà bằng cung khá nhóm bà cả rà ná lược lang nơi khá nông thoa bà bút chì ông mạch chá đại lục trung tra sâm đài mốc cứ kê hai tháp vệ chạy cam cả pra bịa sâm đầy rứ co ẩm pơ đại dương trừ và bớt đau cả pra bịa sâm đầy thật nơi khó nóng ạ của so là cam mà bọt tầng đọc đại chê bì xe khó nóng thằng ngày bao xót và xong cổ vọt bột thờ bò ra sát của ban sạc xa riêng sốt chế đăng hói ạ khổ xo là cam mà bọt tầng đọc đại lục hào tha ca dự cam bay và chay cam buôn mà nô cam bay ca dự cam bay cứ pa na tì pa ta mình ao xâm lạp sát miên chi vật rư có mà nô miên chi vật ao ta sát miên chi vật cầm ao xâm lạp tì pí ạ tình nìa tiền nẹ cứ cầm ao căn dô của rộp bọc đại lục kê mình ban ao đào cài vì chá tì bấy cư ca mê sô mê cha cha ra cư mình oi bà bật khó nơi khăn ông ca cam tàng lại miền ca xếp nơi bà bôn câu nẹ đồ tì chạy đàm ní kì hào tha ca dạ cam bầy ri ai mà nô cam bầy dạ nó cư á phì chia ca xùm lăng côi côn rùm bì kênh trong ban xùm lăng khơi trong ban trọp xùm bạch rà bò nẹ đồ tì hay phía ba tô cư mên cầm nất cung cuôn trong chân nhìn đi trong phía bát nẹ đồ tì
hai mùi tiết cứ mạch chà tật thệ cứ dùl khơn khó dùl khơn trâu tạc luôn anh khôn anh dùl khó xung qua tạc luôn anh trâu mình sẽ đập mình prom cái mình riêng bị nhận đột tình ní hai tham mà nô cam bay đại cầm bông tại bậc bậc khó hai ca về cam bay cầm bông tại bậc bậc khó ri ai về chơi cam buồn nó cứ mộ xa về tệ ca bồ bịa có họ nâng mùi bồ bịa mình bật tỷ pí cứ bệ sơn na về cha ca bồ bịa sọc xiết chạm đau nhu nhung bầm bay bầm bạc kề nỉ mùi ai tì bay hai tháp rút sự về cha ca pol bịa tập cuốc bóc bóc và chua và sau nên mùi ai tì bốn sam pháp là bắc cứ ca prà bịa rồi rây ắt bờ giàu đôi chân này bờ thiên là bớt đây nâng trời lướt nông tiền đi cứ nâng trời lướt ắt thì bay ông pí vậy chạy cam từng buồn dạng đi tì mùi hai tháp một xa về tẻ ca pol bịa của họ វាផ្ដល់មកនៅផលប្រយោជន៍សម្រាប់ខ្លួនយើងវិញគឺអាក្រក់ណាស់ការកុហកអ្នកដតីនោះឯងគឺកំពុងតែសាងអំពើបាបមួយបានឥទ្ធិពលអីថ្ងៃក្រោយគេដឹងឮរឿងយើងថាយើងកុហកថាយើងពលមិនពិតហើយប្រជាប្រិយរបស់យើងដែលគេធ្លាប់គោរពគេធ្លាប់ស្រឡាញ់រាប់អានគេនឹងដកទំនុកទុកចិត្ត nâng bắt bóng chia bày dịp hiệp rư có kỳ lên của rốt rộp an đôi chân này hỏi ất thì bôl này ca bịa xâm đầy ní xông bày tài dương thư là o dàng chả đôi bịa tha thư là o mùi rồi xâm bơ à cọ mùi châu tứ ai khôi khát ca nghe tầng ó đôi xa chuôn cá kê khơi dương thư lọp của họ kê tứ à ngày cơ dương đi dây bôl trăm trời tiền trống có kỳ lên chư đôi bịa bồ rán bôl tha nẹp phút chán chán nhật thơm à đôi chân hỏi anh nơi khăn ông siêu phơ sang sực rất ban này tiên bị con khám mê châu từ lên khăn ông prì sắp tay bốc cặp ô khuôn anh rút lên khăn ông prì tông mê chơ sập bái hơi cổ sẽ thả khla mà nụ mà nê đến nơi khăn ông prì tay từ miền ca chui sẵn đau xung cụ khăn yêu lưu đôi chân hỏi con nôm khăn yêu rút mốc và xếch và xa chui khăn sắp tay mặt đó mình miên khai khám anh đang phụt lên gật tên lên sau sợ bài bà chia chôn đẹp nha khom rút mộc chui ọc vì cầm lăng chất khơi ta thả lên sau sợ bài của họ chẳng có tư vinh ọc tư sắp tay bàn tay mặt sợ bọ kroi một tiết khai màu mềm tên bên nô anh khom sạch hai kê ao chui giang ná có kê lên màu đấy mà bị ạch tìm bồn dương thật lập của họ kê thằng ngày kroi bìl kroi dương này dây trống kê lên chưa dương hai kê kê mần màu hào dũ sắp tệ bạch xâm lên xa tớ ở bốc đây trên nhạc cặp ó xong xay ta bà hào chì côn khla khám mến rụt màu mến khla khám bộ xa bạch mục bạch chật bạch ta hời nê hơi ạch thì bồ nê ca bà bịa của họ viên nâng rôm tu mà đọc luôn dương vinh hơi chuộp cam bia khlăng ná cam bia cư tân ná có miên kê bọc dương có miên kê của họ dương tớ chuộp ta mà nung mình tiên trong rô tớ tu tiên can cách ca nghe ấy giả hạ ca khi ấy vô là chom kê nè bao chom kê nè của họ dương hay luôn dương năng tiên cứ miền tu miền pia miền sầm lên của mình bị ruột là o thâm minh của mình là o đạt của mình là o phía xa của pol mình cho bạn là o hay nị gì tới gò kê ọt cổ rụp ọt khlai bịa bịch ọt miền ẩm nạch bắt đầu cho nó hỏi ạ thì pol nây ca pra bịa của họ ní việc bản đa lợi luôn dương rộng tục tốt nâng nẹ đợt tí khát khôi bởi giáo ích phong đài tí bì hào thà bệ sổ na viê chà ca bồ bịa sọc xịt chạc đào nhuốc nhung bầm bạch bầm bạc nê cư chỉ rương đo sầm khăn bầm phót bà dương kịch bì chà ràng nà mơ tớ đào xa ất thì bồ nây bịa sầm đầy đôi miền khôn ông bảo vọt tờ xác ban cha mơ khói khôn ông xa mây cả lạc đòi xa bịa xâm đầy hào ra tù ti thơ ai bà rì chi rưu gật thơ ai nẹ cụp cụm mình miền tùm nục tục chất nâng con cháu rò hốt đòi miền ca xâm lạp rùm kiên của miền ất thì bôl nây ca bịa nhu nhung chạc đọt ôi a ni khlăng na lục thà xoay kray lên chiêng liên mụ tử tiệt lúc này tiên khôn ông cầm bì chìa đọ này dây bì sạch hòn bì đài chuộp khá nê
ជាប់ខ្លួនគ្នាហើយស្រឡាញ់គ្នាណាសត្វហងនោះមិនងាយនរណាអាចបំបែកបានឡើយស្រឡាញ់គ្នាខ្លាំងណាស់ប៉ុន្តែគេចង់បំបែកសត្វហងនោះបានដោយអធិពលនៃការប្រើប្រាស់ពាក្យសម្ដីជាគ្រឿងបំបែកពេលនោះបារោហិតម្នាក់ដែលជាអ្នកឆ្លាតមកសັບដាក់តិចសត្វហងខាងនេះមិនឲ្យច្បាស់ការឬស៊ីស៊ូស៊ីស៊ូហើយក៏ទៅបាត់ទៅ សត្វហងខាងនោះសួរថាគេក្សឹបរឿងអីឯនេះថាគ្មានរឿងអីទេអត្រាប់អត់បានទេមិនដឹងថាម៉េចទេទោះបីយើងថាអញ្ចឹងក៏អ្នកខាងនោះមិនជឿប្រកាសជាវាលក្ខថ្ងៃក្រោយមកក្សឹបដាក់តិចហងខាងនេះស៊ីស៊ូស៊ីស៊ូហើយខាងនោះគេសួរម្ដងមិញគេក្សឹបថាម៉េចថាស្ដាប់អត់បានទេមិនដឹងគេថាម៉េចឯនេះក៏លែងជឿលែងមានទំនុកទុកចិត្តមកឡោះហើយការលែងមានទំនុកទុកចិត្តគ្នានេះវារីករាលដាលធំទៅធំទៅរហូតសត្វហងនោះផ្ដាច់ខ្លួនបានពីគ្នាណែ
ពីសម្ដីនេះអាចធ្វើឲ្យកូនអាចហ៊ានសម្លាប់ម៉ែឪក៏បានអាចធ្វើឲ្យមិត្តភ័ក្ដិបែកបាក់សាមគ្គីគ្នាក៏បានអាចធ្វើឲ្យក្រុមការងារមួយទៅជាទំនាស់ទាស់តែងបែកបាក់កិច្ចការងារក្នុងក្រុមហ៊ុនក្នុងស្ថាប័នមន្ទីរផ្សេងៗដោយសារឥទ្ធិពលនៃពាក្យញុះញង់នេះក៏ច្រើនដូច្នេះហើយពាក្យញុះញង់ពិតជាមានឥទ្ធិពលខ្លាំងអ្នកដែលប្រើប្រាស់ពាក្យញុះញង់បំបែកបំបាក់រងទុកទោសដោយទេវតាដែលធ្លាក់ទៅក្នុង នរក រងទុកលំបាកដោយសារតែពាក្យញុះញង់បំបែកសង់ជាដើមនោះដើម្បីរំលឹកឡើងវិញនៅឥទ្ធិពលនៃការប្រើប្រាស់ពាក្យពេចន៍នេះវារងទុករងទុះទំហំធំប៉ុណ្ណានោះក៏សូមនិទានសង្ខេបរឿងអង្គលីមាលដូចតទៅនេះធ្លាប់ឮទាំងអស់គ្នាថាអង្គលីមាលជាអ្នកមានឫទ្ធិអំណាចមានកម្លាំងខ្លាំងក្លាកັບចិត្ត សម្លាប់មនុស្សដល់13ក្នុងសម័យពុទ្ធកាលអង្គលីមាលនេះជាកូនរបស់បារោហិតដែលមានឈ្មោះថាភគវីឬហៅថាភគៈគូតដែលជាគ្រូហោទាយថ្វាយប្របាទបសេនតិកោសលដែលមានម្ដាយឈ្មោះនាងមន្តានីជាព្រាហ្មណ៍ពេលថ្ងៃកូននឹងប្រសូតឡើងមកចំរឹកនៃតារាផ្កាយចោលនៃតារាចក្រគឺមេចៅមឡោះហើយពេលយប់នោះមានពន្លឺចេញពីសត្រាវុធចេញពីអាវក្រោះឡើងព្រួងព្រាតហើយឪពុកបើក្បួនមើលដឹងថាកូនកើតមកនេះចំរាសីចក្ររបស់មេចៅព្រលឹមឡើងក៏ចូលទៅគាល់ព្រាជាព្រាជាក៏សួរពីបុព្វហេតុរឿងយប់មិញហេតុអីក៏មានពន្លឺចេញពីអាវុធ ក៏មានពលឺចេញពីអាយក្រោះអីសពបែបយ៉ាងពេញផ្ទៃវាំងមានរឿងគ្រោះចង្រៃដល់ព្រះនគរដែរឬក៏យ៉ាងណាបារោហិតនឹងបានទាយថាមិនមែនរឿងអីធំដុំទេព្រះអង្គគឺបត់របស់ខ្ញុំព្រះអង្គប្រសូតមកចំរាសីចៈនៃមេចោលបានជាបញ្ចេញពលឺបានជាបញ្ចេញពលឺតាមអាវុធតាមអាយក្រោះអីហ្នឹង ព្រះជាសួរថាអញ្ចឹងមានឥទ្ធិពលអីយ៉ាងណាទេបារោហិតនោះប្រាប់ទូលថាកូននឹងបើតាមទំនាយនឹងអនាគតទៅនឹងខ្លាយទៅជាមេចោដ៏ខ្លាំងមានអំណាចខ្លាំងខ្លាណាស់ពិបាកនឹងនរណាអាចបង្ក្រាបបានណាស់ដូច្នោះហើយព្រះជាឮដូច្នោះបើអញ្ចឹងយើងគួរតែថែទាំកូននឹងឲ្យល្អ បង្ហាត់បង្រៀនឲ្យរៀនសូត្រឲ្យចេះដឹងឲ្យស្រួលបួលទៅក្រែងលោកកូននឹងអាចកែខ្លួនចេញពីអាក្រក់នឹងមកធ្វើជាមនុស្សល្អកើតចាប់ពីពេលហ្នឹងក៏យកកូននឹងឲ្យរៀនឲ្យសូត្រតាំងពីកុមារនឹងរៀនសូត្រប៉កែចេះដឹងជ្រៅជ្រះរហូតដល់វ័យកាន់តែចម្រើនធំឡើងក៏យកទៅរៀននៅសាលាទិសាប្រមោកដល់លបីនៅក្នុងក្រុងកតសិលាក្នុងសម័យបុរាណនោះគឺជាកន្លែង ស្កលវិទ្យាល័យដល់លបីលបាញមានចំណេះទូទៅសពយ៉ាងកូននឹងមានចរិយាមារយាទសុភាពរៀបសារទេម្ដាយនឹងក៏ដាក់ឈ្មោះថាអហង្សកកុមារមានន័យថាអ្នកដែលមិនព្រមអំពើហង្សាឲ្យកូននឹងវាស្លូតតាមឈ្មោះហើយក៏វាស្លូតមែនពីក្មេងនឹងមិនមានពាក្យមិនមានកោងកាចឆ្លើយប្រហើនអីទេទៅទីណាក៏សុភាពរៀបសាររៀនប៉កែដល់ទៅរៀននៅកតសិលានឹង តាំងពីវិជាគុណតាំងពីចំណេះដឹងផ្សេងៗនឹងគឺរៀនវិជានឹងចេះខ្លាំងក្លាប៉ាកែឆ្លាតឆ្លាតយុទ្ធមែនតែនហើយមានកម្លាំងខ្លាំងមិនអាចនរណាមួយផ្សាញ់ផ្ចាលបានមនុស្សនេះចេះបន្ទន់បន្ទាបខ្លួនដូចគេថាងើយស្កអោនដាក់ក្របចេះ
ចេះគោរពប្រតិបត្តិលោកគ្រូលោកគ្រូស្រឡាញ់ចូលចិត្តខ្លាំងណាស់រហូតដល់ប្រទៀននៅចំណីអាហារអីឲ្យផ្សេងផ្សេងរហូតដល់សិស្សទាំងឡាយដែលរៀនជាមួយកើតសេចក្តីចំណែនឥទ្ធិពលចំណែនចាប់ផ្ដើមដុតរោលហើយគឺជាមេរោគធ្វើឲ្យសង្គមជាតិធ្វើឲ្យក្រុមគ្រួសារបែកបាក់ក៏ដោយសារឥទ្ធិពលចំណែនឥឡូវឥទ្ធិពលចំណែនរបស់ក្រុមសិស្សនឹងវាចេញមកក៏ជំនុំគ្នាថាណែគ្នាយើង អហង្សកៈនេះគ្រូស្រឡាញ់តាវាមួយនឹងអញ្ចឹងពួកយើងគ្រូលែងស្រឡាញ់ហើយបើសិនជាយើងមិនកំចាយអហង្សកៈនេះទេគ្រូគ្រូអត់ស្រឡាញ់យើងទេគ្រូស្រឡាញ់តែអហង្សកៈនឹងរហូតអញ្ចឹងរឿងយើងរកវិធីកំចាយអហង្សកៈនេះឲ្យបានហើយយើងមិនងាយកំចាយវាបានទេវារៀនខ្លាំងប៉កែជាងយើងហើយវាថែមទាំងខ្លាំងទៀតមានកម្លាំងខ្លាំងចំណេះចេះដឹងវាខ្លាំងណាស់យើងមិនអាចទប់ទល់បានទេតោះឲ្យយើងរកឧបាយកល មឡហើយក៏គេចែកគ្នាគេនឹងជាបីក្រុមឲ្យក្រុមទី1ចូលទៅជម្រាបលោកគ្រូមុនថាលោកគ្រូឮអ្នកស្រុកអ្នកភូមិជុំវិញនឹងគេនិយាយថាអហង្សកៈនេះមានគំនិតមិនល្អនឹងលោកគ្រូទេកំពុងតែរៀបជើងការដើម្បីក្បត់លោកគ្រូហើយទោះបីលោកគ្រូបានឮតំណឹងនោះភ្លាមហើយក៏លោកគ្រូមិនជឿដែរលោកគ្រូដឹងថាប្រកាសជាសិស្សទាំងនឹងកើតការចំណែនជាមួយអហង្សកៈកុមារហើយ ពាក្យសម្ដីនេះអត់ប៉ុណ្ណឹងអត់ទាន់មានប្រសិទ្ធភាពប្រកាសជាចំណែនម្លោះហើយចេះតែបកើតពាក្យបកើតពេចដើម្បីកំចាយកំចាត់គ្នាលើកក្រោយទៀតក្រុមទី2ចូលមកពូលដូចគ្នាអញ្ចឹងទៀតលោកគ្រូអ្នកស្រុកអ្នកភូមិគេនិយាយថាអហង្សកៈកំពុងតែរៀបជើងការប្រឆាំងក្បត់ជាមួយលោកគ្រូហើយលោកគ្រូក៏នៅតែមិនជឿលើកទី3ក្រុមលើកទី3ក៏មកបានពូលអញ្ចឹងទៀតថាលោកគ្រូ ញោមញាតពុទ្ធបរិស័ទចាប់ពីនោះមកកើតការមិនទុកចិត្តចេតតាមដានកំហុសគ្នាទៅវិញទៅមកទៅវិញទៅមករហូតដល់លោកគ្រូជឿស្លងយល់ថាអមែនអហង្សកៈកុមារនេះអហង្សកៈកុមារនេះមុខតែក្បត់អញហើយមុខតែចង់កំចាយអញហើយបើដូច្នេះអញត្រូវរកវិធីកំចាយវាបានមុនប៉ុន្តែវាមានកម្លាំងខ្លាំងវាចេះខ្លាំងហើយវាមកពីតកូលខ្ពស់ទៀតអញកំចាយវាផ្ទាល់នៅនេះអត់កើតហើយបើវាស្លាប់នៅផ្ទះឯងនេះក៏អត់កើតនឹងខូចឈ្មោះបើដូច្នេះរកវិធីកំចា
ban. Tate lucru, put yum bong ginet slow trunk, Mandal jet will umper co co cups and lap nanate, Manato bante lucru. Lucru got up burn a ain't will ring him and bante, jumnet than I rin tang on, no jota breka, I come and cart tang off. Ahangs a cat, commandi, could you come in corrupt crooner? Dollar lucru tang, gentleman hint pachang, got out, how come and banty jar and nata, nung the rock cut, rim die come out, they get you the jolly arte, could rip jump, a wood rip jump, die, mint bone prepared, mint no, mint die lumpent, the raw, some lap manu, no tam pnum tam pray, raw, doll the penis and gum loop num nung, mean manu natch long cut, most too hot jolter cups and lap. Stu hot joe the cups and lap mean pale clap, road joe the knong poom, srop cups and lap manu compong that day yo marim dining ban ma. Jung jet the manu jet a pipe out, yet lend him to the knack at braiding high but ha, a hangs a cat need, then how could come in and out root moody. Manu paina, root lend him joe, pray lend him joe like the ornate sroco, root chow, srop chow like, chilly chipray, sop bab yang, the room card lang. Hãy ban nằm riêng đây nâng hói vô tới đạp chua nâng mê chớ sạp tới sát bạc xa bạc xây đi mô suy thịt lạng riêng mong krom tiết. Mà lo hói, nâng sau tới chăng đợt tế, hăng sạc cả nâng có rôm mà xô bái vô mà riêng đây để ban móc đau chì cầm rong cá bẹ nâng có, ban kê ao chung một thầm mấy thả ông cư lì mìa nâng.
ពជាជនក៏នាំគ្នាអុកឡុកទៅរស់រឿងដល់ប្របាទប្រសិទ្ធតិកោសល់ធ្វើបាតកម្មចង់ឲ្យព្រះអង្គជួយទប់ស្កាត់នៅអង្គើខូខើនេះមិនឲ្យសម្លាប់មនុស្សអង្គមគៀលណាការតវ៉ានៅមុខព្រះបរមរាជវាំងធ្វើឲ្យប្របាទប្រសិទ្ធតិកោសល់មិននៅស្ងៀមកន្តើយក៏បានរៀបចំតាហ៊ាននិងថ្មើរជើងប្រាំរយធ្វើដំណើរទៅទីភ្នំកន្លែងអង្គលីមៀលនោះ ដើម្បីលាក់ខ្លួននោះគឺដើម្បីចាប់ឲ្យបានហើយប្រកាសតំណែងឲ្យចាប់ចោលអង្គលីមៀលនោះឲ្យបានតំណែងនោះក៏លឺដល់ម្ដាយម្ដាយនឹងដឹងថាគ្មាននរណាទេចោលអង្គលីមៀលនោះគឺប្រកាសជាកូនរបស់គាត់ហើយក៏ទៅប្រាប់ប្ដីឲ្យជួយប្ដីថាអញមិនដឹងទេឲ្យកូននឹងធ្វើអំពើបែបចង្រៃកូនបែបនឹងស្រែងតាព្រីជាលោកធ្វើមិនធ្វើចោលអញមិនដឹងទេម្ដាយចិត្តអាណិតកូនណាស់លឺដូច្នោះម្ដាយទៅខ្លួនឯងធ្វើតំណើរដើរទៅរកកូននឹងដ
ហើយមានតិចពីរនាក់ដែលមានពចាញ់អង្គលីមៀលជាច្រើនជាតិមកហើយពេលនេះក៏ព្រះអង្គយាងមកដល់ទីនោះព្រះអង្គគង់នៅចន្លោះអង្គលីមៀលនឹងម្ដាយនោះអង្គលីមៀលកាលណាបើឃើញប្រពន្ធអញ្ចឹងហើយថាយីបើមានអ្នកដតីមកជំនួសម្ដាយហើយបាទអញ្ចឹងកាប់អ្នកដតីដេញកាប់ប្រពន្ធហើយព្រះអង្គក៏សំដែងរិទ្ធទៅដេញកាប់រត់រត់តាមព្រះអង្គមិនទាន់សោះរត់ឡើងហត់ ហើយក៏ធ្លាប់នឹកថាអញធ្លាប់ដេញកាប់គេធ្លាប់តែស្ទុះទៅមកផ្លែដល់ភ្លាមមិនចោះសាមណៈនេះមិនក៏ខ្លាំងម្លេះដេញមិនទាន់សោះក៏ស្រែកហៅថាសាមណៈឈប់សាមណៈសាមណៈនៅខាងមុខឈប់ប្រពន្ធលោកថាតថាគតឈប់ហើយអង្គលីមៀលឈប់ដែរទៅដល់តែពេលដេញមិនទាន់ទៅទាំងហក់ពេកឈប់ស្រែកសួរហ្មងយីធ្លាប់តែលឺថាសាមណៈជាអ្នកមានសច្ចវាចាពោលពាក្យទៀងត្រង់គេគោរពណាស់ចុះមិនក៏សាមណៈនេះពោលក៏ហក់ ខ្លួនឯងប្រាប់ថាឈប់ហើយប៉ុន្តែនៅទៅទៅមុខទៀតហើយចំណែកគេឈប់ហើយថាគេអត់ឈប់អញ្ចឹងសួរហេតុអីបានជាសាមណៈទៅមុខលហូតហើយថាឈប់ហើយមកថាខ្ញុំព្រះអង្គនឹងឲ្យខ្ញុំព្រះអង្គនឹងឈប់ដែរខ្ញុំព្រះអង្គឈប់ហើយតាបានព្រះអង្គនិទានប្រាប់ថាតថាគាត់ឈប់នឹងគឺឈប់កាប់ឈប់សម្លាប់ឈប់បៀតបៀនជីវិតគេហើយនៅតែអង្គលីមៀលទេមិនទាន់ឈប់អញ្ចឹងអង្គលីមៀលឈប់ដែរទៅគ្រាន់តែលឺពាក្យព្រះបណ្ណ
ញាក់ខ្លួនព្រឺតយកដាវយកលំពេងបោះចុះក្នុងជ្រោះដោយជ្រៅកំឲ្យអ្នកណារើសយកជ្រោះរើសយកដាវលំពេងនឹងមកកើតថ្វាយបង្គំព្រះអង្គសុំព្រះអង្គបួសពេលនោះជ្រះថ្លានឹកឃើញភ្លឺស្វាងហើយជ្រះថ្លាចូលមកបួសនេះលើកឡើងប៉ុណ្ណេះញោមញាតពុទ្ធបរិស័ទឥទ្ធិពលនៃពាក្យញោះញងអញ្ចឹងឃើញទេដោយសារតែញោះញងសោកសៀតបំបែកបំបាក់មិនមែនរងទុកតែខ្លួនយើងឬក៏តែអ្នកពីអ្នកសម័យខ្លួននឹងទេបង្កទៅជាគ្រោះថ្នាក់ល
ព្រះអង្គមានបួហើយក៏យាងតាមព្រះអង្គទៅដល់វត្តស្រាប់តែប្រពុតសួរប្រសិទ្ធិកោសលគេធ្វើដំណើរក្បែរវត្តចូលមកថ្វាយអង្គព្រះព្រះអង្គសួរថាមហារាជមានកិច្ចការអីមានអ្នកនគរដតីគេខឹងសម្បាឬក៏មានទំនាស់ទាស់អីយ៉ាងណាទេបានប្របាទប្រសិទ្ធិកោសលថាអត់មានខឹងសម្បានឹងនគរដតីមានមាសត្រូវណាទេគឺលើកទ័ពទៅចាប់ចោលអង្គលីមៀលដែលធ្វើអំពើបាបកັບសម្លាប់បៀតបៀនប្រជាជន ប្រពន្ធថាចុះបើសិនជាចៅអង្គលីមៀលនោះបោះអាវុធចោលចូលកោសក់សាងភ្នោះបួសជាអ្នកមានសិលបរិសុទ្ធលែងប្រព្រឹត្តអំពើបាបតើប្រអងចាប់គេទេទេខ្ញុំប្រអងបើសិនជាចៅអង្គលីមៀលនឹងគឺថាលែងធ្វើអំពើអាក្រក់បែរមកធ្វើល្អចង់ណាស់ចង់ឲ្យតែធ្វើល្អហ្នឹងហើយកុំឲ្យបៀតបៀនគ្នាហើយបើបានគេធ្វើល្អហ្នឹងសុខចិត្តពង្រើគេទៀតសុខចិត្តទំនុកបម្រុងចៃ4ទៀតអបើអញ្ចឹងមហារាជគាត់តែចឹងអល់ដៃស្ដាំបង្ហាញអង្គល
បានប្រពុតថាព្រះអង្គមិនបាច់ភ័យទេអង្គលីមៀលទោះបីខ្លួនកែមកធ្វើល្អប៉ុណ្ណឹងក៏ដោយឥទ្ធិពលទៅដើរបិណ្ឌបាតនៅទីណាក៏អត់បានដែរគេវាយគេបោះគេគប់ដុំថ្មហូរឈាមក៏ក្លែកក៏ខ្លាក់ទៅភូមិមួយអត់ទៅភូមិមួយអត់លំបាក់យ៉ាងវេទនាជាទីបំផុតរឿងរ៉ាវសម័យក្រោយមកទៀតក៏មានពាក្យគិរិគុណបានប្រពុតនឹងព្រះអង្គទ្រង់បញ្ញត្តិលែងឲ្យបំពោះអ្នកណាដែលមានទោសឧក្រិដ្ឋគឺមិនឲ្យបំពោះទៀតទេពីខ
ពាក្យពេចន៍ដែលគេបញ្ចូលម្យ៉ាងទៀតថ្នាក់ដឹកនាំយើងតែងលើកឡើងថាគ
គេបោកបានគេបោកយើងបានជាលើកទី1មានន័យថាគេឆ្លាតគេមានបញ្ញាគេបោកយើងបានជាលើកទី2មានន័យថាគេប៉ាកែគេចេះដល់គេបោកយើងបានជាលើកទី3វាមានន័យថាមកពីយើងនឹងអន់មកដូច្នេះហើយយើងមុននឹងស្ដាប់មុននឹងជឿសូមពិចារណារហេតុផលទើបនាំសុខនាំចម្រើនទាំងអស់គ្នា បុណ្យកុសលដែលកើតឡើងពីការថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាក្នុងឱកាសនេះសូមថ្វាយដល់អតីតព្រះមហាក្សត្រព្រះមហាសារ្យានិយតីតៈវរៈជនវរៈនារីបុព្វបុរសដែលបានតស៊ូបូជាពលីជីវិតដើម្បីបុព្វហេតុជាតិសាសនារហូតមកទល់ពេលនេះហើយក៏សូមថ្វាយព្រះជាកុសលនេះដល់សម្ដេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះមហាសមិទ្ធិ សម្ដេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះមហាសមិទ្ធិធិបតីព្រះសង្ឃនាយកនិងសម្ដេចគ្រប់ព្រះអង្គប្រធានរដ្ឋអធិរាជគ្រប់ព្រះអង្គនិងថ្វាយជូនដល់សម្ដេចទ្រង់អាយ៉ដំអ្នកដឹកនាំប្រទេសជាប្រមុខរដ្ឋជាប្រមុខដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាគ្រប់ក្រសួងគ្រប់ស្ថាប័នសូមឲ្យបាននូវភាពជោគជ័យសូមទេវតាថែរក្សាការពារអាយ៉ដំលោកជំទាវញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសម្រេចគោលបំណងកុំឲ